ក្មេងប្រុសម្នាក់ឈ្មោះតារ៉ាកំពុងដើររកផ្លែឈើស្រាប់តែគាត់បានឮសំឡេងយំតូចៗចេញពីក្រោយគុម្ពឈើតារ៉ាដើរចូលទៅជិតដោយប្រុងប្រយ័ត្នហើយឃើញកូនដំរីតូចមួយកំពុងភ័យខ្លាចកូនដំរីនោះមើលទៅឯកោនិងកំពុងស្វែងរកម្ដាយរបស់វាតារ៉ាមានចិត្តអាណិតយ៉ាងខ្លាំងហើយសម្រេចជួយវាភ្លាមៗតារ៉ាបានសួរសត្វក្នុងព្រៃថាតើអ្នកណាបានឃើញម្ដាយដំរីស្វាវិជ្ជាលោតចុះពីដើមឈើយ៉ាងរីករាយហើយសម្រេចជួយពួកគេទាំងអស់គ្នាបានធ្វើដំណើរឆ្លងកាត់ព្រៃធំដើម្បីស្វែងរកដំរីមេកូនដំរីចាប់ផ្ដើមមានសង្ឃឹមវិញហើយដើរតាមតារ៉ាយ៉ាងជិតស្និទ្ធពេលធ្វើដំណើរពួកគេបានជួបទន្លេមួយដែលហូរខ្លាំងកូនដំរីតូចភ័យខ្លាចនិងមិនហ៊ានឆ្លងទឹកឡើយតារ៉ាបានកាន់ដៃវាយ៉ាងទន់ភ្លន់ហើយលើកទឹកចិត្តវាឲ្យក្លាហានទីបំផុតពួកគេបានឆ្លងទន្លេដោយសុវត្ថិភាពនិងបន្តដំណើរទៅមុខទៀតស្រាប់តែមានសំឡេងដំរីធំមួយលាន់ចេញពីចុងព្រៃកូនដំរីតូចរីករាយយ៉ាងខ្លាំងហើយរត់ទៅរកម្ដាយរបស់វាដំរីមេបានអោបកូនរបស់វាដោយពេញទៅដោយក្ដីស្រឡាញ់តារ៉ាញឹមដោយក្ដីសុខ